រៀបសួរអ៊ីជីកអីគេអ៊ំបាទ បានអ៊ំសុំអស់ ជីកជីកអីគេអ៊ំជីកគេ នេះជីកអី ចៅជីកចោ អូខ្ចៅហ៎ អូចានេះខ្ចៅដល់ហ្នឹងមិនជីកចរំ អូខ្យងក្រាំង ក្រាំង បាទ មិនជីកធ្វើអីហ៎ ជាផ្លង យកស្លមកយកលក់ថាធ្វើជីកតាំងម៉ោងប៉ុន្មានអ៊ំបានប៉ុន្មាន ជីចាំថ្ងៃ ខ្យងក្រាំង នៅរស់ណា រស់ទៅ ចាំមិនមកនៅរស់ចឹង ទៅពេលត្រូវទឹកមកវាចេញវិញ ជីកបែបមានទឹកហ្នឹង នេះទៅគេខែនេះ ហ្នឹងហើយអានេះផ្អែម តែមានទឹកអត់ចេញ មែនទេលក់ហប់លក់ឆ្ងាញ់ បែបលក់មួយ តឆ្អិន ទៅជីកជីកជើងប៉ះតែខ្ចងឯណោះ ចាចង អ៊ំប៉ះគេខ្ចងអី ចុះអ៊ំមើលមិនបានដឹងថាមានខ្យងនៅហ្នឹងអ៊ំ អូចេះជីទៅមាន ជីករាវនេះ ណោះមិនខ្ញុំជីកលេងមិនទៅជីក អូនរ៉ាចាប់នេះជីកដែរមកណារ៉ាជីក មិនស្អីជីក ហើយតែអ៊ំនៅណាអ៊ំ ខ្ញុំនៅនោះ អ៊ំឯណាអ៊ំ លិចវត្ត អូនៅវត្តណាវត្តប្រាសាទមិញហ្នឹង នេះមកវត្តដុំ អូស្មានវត្តមក អត់អត់ធ្វើស្រែធ្វើអីណាអ៊ំអើយ អត់ អត់មានស្រែទេ អត់ទេ ចុះកូនចៅនៅណា កូនចៅគេបែកអស់ បាយអស់នៅនៅណាខ្លះអ៊ំនៅផ្ទះ ពីអ្នកតា ពីអ្នកតាកូនទៅណាអស់ហើយក ូនបែកទៅឆ្ងាយឆ្ងាយអស់ហើយ ទៅណាអ៊ំធ្វើការថៃ ចាគេទៅថៃទៅអីទៅរស់ស៊ី ហើយមិនមានហូបគ្រប់គ្រាន់ណាអ៊ំ ខាតអីបានរស់ចឹងមានអីអូនហើយរស់តិចតិចគាត់ហូបតែព្រឹកអាចល្ងាច ប៉ះអ៊ំប៉ះថ្ម អត់ឲ្យមកពីណាហ្នឹង ជីជីលេងអ៊ំជីលេង ឃើញអ៊ំជីកចឹងថ្លៃចង់ចោះមើល ហើយនៅមួយតាយាយនេះអ៊ំ ចាតាអត់ឲ្យចាប់ទេ អ៊ំមិនទៅនេសាទ អ៊ំខ្ញុំឃើញក្នុងរុននេះមានសត្វអី ណាព្រោះម៉ែ ឥឡូវមកឈោមកទៅក្រាមហ្នឹង អី ក្តាមហ្នឹង អេដៃមានលក់មកលក់កប់ ហើយចឹងកៅក្រៅពីជីក រុនអ៊ំ ក្រៅពីជីកអានេះអ៊ំអ៊ំរងឯងអត់មានរោអីទេអ៊ំហ៎ រដែរអូន រោអីខ្លះអ៊ំ អឺទិញបន្លែទិញអីទៅលក់ដែរណា ទិញយកទៅលក់ហើយមួយថ្ងៃចំណេញបានប៉ុន្មានដែរអ៊ំ 10000 20000ទៅគាត់ចា បាទ ពលបាត់ហ៎ ជំនាញខ្ញុំហន គ្រប់គ្រាន់ដែរអ៊ំ អត់ទេ គាត់ខាត គាត់ទៅគ្រប់ដល់មកជីកហ្នឹង គ្រប់ទេ ហើយអ៊ំនៅភូមិដាក់ឈ្មោះគេអ៊ំ ខ្ញុំមក បាទ ភូមិតកុក បាទ ភូមិតកុក នៅភូមិតកុកអ៊ំស្រីឈ្មោះអីដែរអ៊ំ មកថន បាទអ៊ំស្រីថនហើយបើខ្ញុំទៅរកអ៊ំដាក់ហៅយាយថនយាយថនហ្នឹងគេស្គាល់ដែរអ៊ំហ៎ ចា អ៊ំបើបែរមុខកញ្ចក់ទីអ៊ំសុំមើល ចាហើយហ្នឹង ចា មើល បាទ សុំលេខទូរស័ព្ទអ៊ំមក មានលេខទូរស័ព្ទដែរអ៊ំ អត់ អត់មានបាទ អត់ចេះ បាទ ចុះ iPhone អ៊ំឲ្យទិញឲ្យមុន ទិញនៅមានប្រាក់ទិញហ្នឹងមកអត់ចេះប្រើមិនដែលប្រើ បាទចឹងអ៊ំស្រីត្រូវជីកខ្យងជីកជីកខ្យងហើយខ្យងខ្ចៅរាល់ថ្ងៃបាទ អ៊ំជីថ្ងៃមែនអ៊ំ រាល់ថ្ងៃមែន ហើយហូបដល់ចៅថ្ងៃហ្នឹង ហើយហើយដែរទៅលក់ទៅអីនៅណាដែរអ៊ំយកលក់យកអីដែរ លក់ខ្លះបានច្រើនលក់ខ្លះទៅទៅសានរី គេឲ្យ1គីឡូប៉ុន្មានអ៊ំ 1គីឡូ4000 ទៅជីថ្ងៃបាន1គីឡូអ៊ំ ថ្ងៃបានប៉ុណ្្នឹងឯងហើយ2គីឡូ3គីឡូ ជីកតាំងពីម៉ោងប៉ុន្មានមកអ៊ំ អូតាំងម៉ោង2មក ម៉ោង2បាន2 3គីឡូហើយ1គីឡូបានតម្លៃប៉ុន្មានដែរអ៊ំ 4000 1គីឡូ4000 ចា អ៊ំជីកតែឡៃហ្នឹងឯង ជីហូប ពីណាអ្នកធ្វើមហូប តា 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 តារមហូប អូបានមួយទៀតហើយ ចុះអ៊ំរកចង់ដើម្បីរកលក់ណោះ ងាប់អូន អុយណា អូគាត់ទៅគាត់ជីកតាំងពីណាពីណីមកឯណោះពីខាងនោះហើយទៅបានតែប្រហែលហ្នឹងសោះ ជីកមកអូយឆ្ងាយដែរបានប្រហែលគីឡូឯងប៉ុណ្ណេះអ៊ំ2គីឡូ3គីឡូឯងអ៊ំហ៎អាចជា3គីឡូ ហើយនៅយកទៅលៀងទៀតអ៊ំ ចា ហើយជីកតាំងពីម៉ោង2សៀលមកហ្នឹងដល់ស្មើហ្នឹងហើយ ម៉ោង2ដល់ស្មើនេះបាទ ប្រអូនអត់ទៅមាន អត់សូវជីកទេ រៀនឈ្មោះជាថន ចេះជីចា ចេះតែ ចេះជីអត់មានអរឯងមើល ហើយជីកតាំងពីម៉ោង2អ៊ំ អ៊ំស្រីត្រូវជ្រុំដីនឹងរាល់ថ្ងៃដើម្បីរកខ្យងរ ស្មើ កខ្ចៅ បាយជ្រុំដីធ្វើស្រែតើមិញមកឃើញភាសាហើយ អត់ទេដំបងគិតថាគាត់រីកឲ្យជីកយកអាអីខ្លងហ៎ បាទ បាទមើមខ្លងហ៎ ឡង ពួកហ្នឹងខានហូប10ឆ្នាំជាងហើយ ហ្នឹងហើយ បាទ ឥឡូវក្រណាអូនឡងគេបាញ់ថ្នាំ តែខ្ចប់នេះដែរ តំណងណាខ្យងត្បល់ដីវិញអស់ដឹងខ្យងនេះ រម ក៏ឃើញមួយមួយ បាទ ជិះយើងប្រើតិច